ម៉ែអើយទឹករាក់មែនម៉ែកូនកូនពិបាកហែលណាស់ខំឡើងកូនរដូវប្រាំងទឹកស្រកបន្តិចអញ្ចឹងហើយតែយ៉ាងណាកន្លែងយើងគឺប្រសើរជាងកន្លែងដទៃហើយតែកូនឃ្លៀងខ្លាំងណាស់កូនមិនទាន់ហូបអីពេញមួយថ្ងៃហើយម៉ែម៉ែដឹងណាកូនកូនដោយសារតែទឹករាក់ពេកពួកយើងពិបាករកអីហូបបន្តិចណាកូនកុំយំទៀតអីម៉ែនឹងរករបស់ឲ្យកូនហូបបាទម៉ែកូនឃ្លានណាស់ណាហើយហើយយឺតយឺតតាមម៉ែមកសម្លឹងមើលមើលមានអីហូបអត់បាទគួរឲ្យអាណិតណាស់កូនកូនម៉ែនឹងស្វែងរកចំណីឲ្យកូនកូនហូបណាបើមិនដូច្នេះទេស្លាប់ជាមិនខានអីគេនឹងលោកអើយវាគឺជាស្បែកជើងកាចាស់តើសំណាងណាយើងរកបានកន្ទុំរុយមួយក្បាលហើយអូវាហើរលឿនម្ល៉េះរកតែចាប់មិនទាន់អូស្រមោចច្រើនណាស់តែប៉ុណ្ណេះបានចំណៃឲ្យកូនកូនយើងហើយម៉ែម៉ែរកអីបានហូបនៅម៉ែហានៅទេកូនកូនចាំម៉ែបន្តិចណាមិនទាន់មានអីហូបទៀតកូនឃ្លានខ្លាំងណាស់កូនមិនមានកម្លាំងអីហែលទៀតទេចាំម៉ែនៅទីនេះហើយណាម៉ែទៅតាមមកផ្លែទេម៉ែមកវិញហើយហ៎អីគេហ្នឹងត្រីតាមកពីណាអញ្ចេះកុំទៅខ្វល់អេគ្នាយើងមានចំណៃឆ្ងាញ់ហើយវើយអូយឈឺណាស់តែខ្ញុំត្រូវតែទ្រាំដើម្បីកូនកូនមិនម៉ែទៅយូរមែនណោះគាត់ប្រាប់ថាគាត់ទៅតែមកផ្លែតតាឃ្លានណាស់ម៉ែអើយអើចំណៃមកដល់ហើយម៉ែម៉ែកើតអីហ្នឹងបានជារបួសពេញខ្លួនអញ្ចឹងអូឆ្អែតនៅកូនកូនឆ្ងាញ់ដែរទេម៉េចម៉ែរបួសពេញខ្លួនអញ្ចឹងក៏ព្រោះតែកូនកូនម៉ែសុខចិត្តលះបង់យ៉ាងនេះម៉ែម៉ែលើក្រោយកុំធ្វើអញ្ចឹងទៀតអីណាភាពជាម្ដាយត្រូវទទួលរាប់រងខ្ពស់ដូច្នេះកូនកូនត្រូវមានកតញ្ញូចំពោះអ្នកមានគុណវិញ